ហើយបងប្អូនអ្នកទាំងក្នុងនិងក្រៅប្រទេសមើលហើយបងនេះគេហៅថាតែបន្លែនិងសាច់ជូកហើយតែបន្លែនិងសាច់ជូកហើយរសជាតិឆ្ងាញ់ណាស់បង មានបើមានទឹកត្រីកោះកុងបាទត្រីកោះកុងបាទធ្វើការសម្រាប់វាទៅបាទទៅទៅអេមទៅបាទឆ្ងាញ់ទៅបាទអត់មានទៅបាទមើលទៅទៅ
like in Kaimova. The sun and Indian home Homova, which is way low one. Woman then they can have a break of home. They can have a I'm gonna read it on corner.